គោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជំរាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាស្ដាប់បទចម្រៀងមនោសញ្ចេតនាស្នេហាខូចចិត្តរបស់មនិតមិនចេះតិចឆ្នាំទីបំផុតទើបដឹងថាមនុស្សដែលលោកស្រឡាញ់ជាចាជានរណាដែរសូមពុកម៉ែបងប្អូននិងប្រិយមិត្តចូលរួមតាមដានព័ត៌មានលម្អិតជាមួយនឹងខ្ញុំទាំងអស់គ្នាភ្នំពេញជឿជាក់ថាមានមិត្តយុវវ័យជាច្រើនបានស្គាល់ពីតារាចម្រៀងប្រុសវ័យ24ឆ្នាំ Original Song ពេញដល់មនោសញ្ចេតនាលោកមនិតជាមួយនឹងទឹកដមសម្លេងបកស្រាយចម្រៀងយ៉ាងស្រទន់ពីរសរណ្ដំដល់ទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មិត្តយុវវ័យស្ទើរតែគ្រប់បទចម្រៀងរបស់លោកមនិតសុទ្ធសឹងតែនិពន្ធឡើងចេញពីរឿងរ៉ាវរបស់លោកផ្ទាល់ផងដែរនេះបើផ្អែកតាមការលើកឡើងរបស់លោកនាពេលកន្លងមកជាក់ស្ដែងការពីយប់មិញនេះបើតាមការបង្ហោះវីដេអូឃ្លីបមួយនៅលើ Channel YouTube របស់មនិតក៏បានធ្វើការរៀបរាប់ពីរឿងស្នេហ៍របស់លោកតាំងពីការនៅរៀននិងបានលួចស្រឡាញ់នារីម្នាក់អ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងជាងនេះទៅទៀតនោះគឺតារាចម្រៀងប្រុសមាសធំសម្លេងផ្អែមលោកមនិតបានបង្ហើបថាមនុស្សដែលលោកលួចស្រឡាញ់នឹងតែងតែធ្វើបទចម្រៀងពីនាងនោះគឺអ្នកមេម៉ាយកូនមួយអ្នកនាងផុនសូដាលីសដែលធ្វើឲ្យបណ្ដាអ្នកគ្រប់គ្រងមិនតិចនោះទេមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលឮបែបនេះគួរឲ្យដឹងផងដែរថាមិនតិចជាង5ឆ្នាំនោះទេដែលតារាប្រុសចម្រៀងចាដែលតារាចម្រៀងប្រុសរូបនេះតែងតាមលួចស្រឡាញ់អ្នកនាងផុនសូដាលីសក្នុងអំឡុងពេលកំពុងសិក្សាជាមួយគ្នាចានេះគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងចាស្ដាប់បទចម្រៀងមនោសញ្ចេតនាស្នេហាខូចចិត្តរបស់មនិតមិនចេះតែឆ្នាំទីបំផុតទៀបដឹងថាមនុស្សដែលលោកស្រឡាញ់គឺជាអ្នកនាងមេម៉ាយកូនមួយផុនសូដាលីសចានេះខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តដែលតែតាមដាននៅព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចចូល Subscribe បាទនិង Share Channel របស់នាងខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា